ហ្នឹងយើងចងវាហ្នឹងហើយយើងចងវាចងមកល្មមទៅវាជាប់ហើយកុំឲ្យតែវាលាកុំឲ្យតែវាលាមុខតំណអញ្ចឹងវាជាប់ហើយអញ្ចឹងយើងអាចយកទៅបង្ហោះបានដែរអានេះខ្ញុំឲ្យក្មួយខ្ញុំគាត់យកទៅកាន់ដើរទៅទៅឲ្យគាត់កាន់ខ្សែខ្ញុំអ្នកបង្ហោះវិញអញ្ចឹងចាំមើលតើវាហោះទេនេះបាទបងប្អូនក្មួយក្មួយគឺវាហោះពិតប្រាកដមែនគឺយើងស្រួលមែនតើយើងត្រូវការតែក្រដាសរ៉ាមួយទេដើម្បីធ្វើខ្លែងមួយនេះក្រដាសរ៉ាមខ្សែអំបោះហើយនឹងថង់យើងអត់ត្រូវការបិទឆ្អឹងបិទអីញ៉ៃញ៉ៃច្រើនទេហើយយើងចង់បលូតឲ្យវាហោះបែបណាក៏បានដែរស្រេចតែចិត្តយើងអញ្ចឹងណាហ្នឹងហើយអានេះគឺវាហោះស៊ីខ្យល់តិចតិចក៏វាហោះដែរវាអត់ត្រូវការខ្យល់ខ្លាំងដោយសារតែវាអត់មានទម្ងន់វាអត់មានឆ្អឹងដែលធ្ងន់កុំឲ្យថាវាពិបាកហោះនេះឃើញវាហោះហោះស្អាតមែនតើជាប់ខ្យល់អត់ទៅណាទេបើថាវាស្ទើរកន្ទុយយើងថែមកន្ទុយតិចទៅថាវាអត់ស្ទើរទេយើងបង្ហោះជាប់ប៉ុណ្្នឹងហ្មងបាទនេះយើងកាន់ខ្សែនេះគឺបង្ហោះអូស្រួលមែនតើហើយនេះខ្លែងក្មួយគាត់ធ្វើក៏ដាក់កន្ទុយទេអញ្ចឹងចាំមើលតើវាហោះអត់យើងដាក់កន្ទុយទេហោ1 2 3ទៅហើយអត់កន្ទុយក៏វាហោះដែរហ្នឹងហើយឲ្យតែយើងលៃខ្សែទ្រូងវាត្រូវទៅអត់កន្ទុយក៏ហោះដែរអញ្ចឹងបងប្អូនចង់ធ្វើ